ចាបងស្រីនេះគាត់ស្ងោមួយប្តីប្រពន្ធគាត់គាត់ថាបើសិនជាគាត់ចាញ់ប្តីគាត់គាត់ឲ្យប្តីគាត់ជាប្រពន្ធមួយទៀតអូយអូយសាហាវអូបងលេងភ្នាល់ចឹងចឹងហ្មងបងអូលេងភ្នាល់ចឹងចាភ្នាល់ហ្មងភ្នាល់ថាម៉េចបងហ្មងភ្នាល់ថាម៉េចបែរភ្នាល់ថាម៉េចបើសិនគាត់ចាញ់អូបែរភ្នាល់ចឹងប្តីបែរសុបាយចឹងងប់ហីសួរគាត់មកគាត់ភ្នាល់ថាម៉េចអូនបើគាត់ធ្នោមកដូចពុំគាត់ជាមួយប្តីគាត់ថាចាយការមួយពុះមង្គលប្តីខ្ញុំថាគាត់សម្លាញ់ទេខ្ញុំថាបើគាត់ចាញ់សុខចិត្តឲ្យប្តីយកប្រពន្ធមួយទៀតលេងចឹងចឹងហ្មងអូយហូញាក់ហ្មងឡើងចឹងហ្មងឡើងសាហាវចឹងហ្មងបងចាំឃើញកូនកំលោះថាបងជួយសៀមម្នាក់មួយឲ្យឡើងយូសៀសៀសិនមិនចាយឲ្យឃើញបងប្អូនហ្នឹងហើយសៀសិនមិនឲ្យឃើញចាអរគុណច្រើនបងហើយណាអូខេឥឡូវដល់វគ្គលេងជាមួយแฟนๆបន្តិចណាបងប្អូនទាំងអស់គ្នាឥឡូវទាយមើលថាកូនកន្លោះញោមណាគេសៀមួយទាំងអស់គ្នាខ្ញុំឲ្យឃើញកូនកន្លោះឥឡូវនឹងមកចាពីព្រួយគេខ្ញុំថតអស់4-5ឈុតដែរចាខ្ញុំថតអស់4-5ឈុតដែរណាបើតែខ្ញុំមើលខមមិនអត់ឃើញទេឥឡូវសុំមើលខមមិនតិចមកអើយគ្រាន់តែថ្ងៃពិសេសលឺចាំ100ដងថ្ងៃ9ថ្ងៃពិសេសទៀតហើយបងថ្ងៃ9ថ្ងៃពិសេសទៀតហើយមនុស្សយើងគឺថ្ងៃពិសេសជាប់ពីមានឲ្យទៅចាយរៀបការមួយពូមង្គលរងពីចង្ងាយទៀតដល់ចប់បងស្រីមិញគាត់ថាខ្ញុំដេកញញឹមហើយចាយបើប្តីខ្ញុំចាញ់គាត់នាំខ្ញុំទៅទីញមាសនៅហាងចាយដាណាអូគាត់ច្រើននេះបងចាយភ្ជាប់ពាក្យមែនជាមួយបងមង្គលមែនបងមង្គលទៅណាហើយហើយចឹងបើថាភ្ជាប់ពាក្យមួយបងមង្គលមិនបានសួរបងមង្គលទៅណាបើសិនខ្ញុំភ្ជាប់ពាក្យមួយបងមង្គលច្បាស់ជាបងមង្គលនៅនឹងថ្ងៃត្រូវអត់ត្រូវអត់ត្រូវទេចាអូមានអ្នកសុំកាមេរ៉ាមែនពវលមកជុំឲ្យឃើញកងកន្លោះបន្តិចពវលសាក់ពវលលោមើលមកតែឃើញនឹងចាំបដហើយបើចាយការចុះអ្នកឆ្លាញ់ចាយច្រើនគេមិនខោចិត្តអស់ហើយទេកំពុងថាអត់ដឹងថាត្រូវគិតម៉េចនេះមែនណាទទួលស្គាល់ព្រោះឥឡូវហ្នឹងគេនេះច្រើនចឹងណាឥឡូវសុំមួយថតមែនមកថតហើយអត់ណាបងស្រីអរគុណបងអរគុណបងខ្នត់ឯគេបងបើចាយបើថាបើចាយបើអត់បានបងមង្គលគាត់ចាញ់គេហើយអូយចាញ់ហើយដាក់មួយដាក់ទីអស់មើលទៅមួយដាក់ទីចាយការឆាប់ឆាប់ហ្នឹងឯងបងការឆាប់ឆាប់ហ្នឹងឯងលោឈុតទុកថ្ងៃឆាប់ឆាប់ទេខែ12បានភ្ជាប់ទៀតបាទឥឡូវហ្នឹងថតខ្ញុំប្រាប់បងប្អូនអរគ្នាហ្មងណាខ្ញុំប្រាប់ការពិតហ្មងណាថ្ងៃនេះគឺខ្ញុំថតដាក់ពេលថ្ងៃដែលខ្ញុំភ្ជាប់ពាក្យដាក់រូបពីមុខកន្លែងខ្ញុំជាប់ពាក្យតែខ្ញុំជាប់ពាក្យខែ12ហើយខ្ញុំការថាជាຕົងខែ3 2023ណានឹងខ្ញុំប្រាប់ឲ្យហើយហើយថ្ងៃនេះដោយសារខ្ញុំលោឈុតហ្នឹងខ្ញុំនឹកឃើញតាំងពីទៅខ្ញុំមកត្រូវឡាយបងប្អូនតើតាខ្ញុំឡាយជូនបងប្អូនមើលមកទៅឥឡូវខ្ញុំសូមប្រាប់ឲ្យហើយបងបងអូនអូនណាចាបើខ្ញុំការបន្តទៅថាព្រឹងអ្នកទាំងអស់គ្នាភ្នាល់ចាញ់ឈ្នះអីគឺខ្ញុំអត់ដឹងទេណាកុំហៅរឿងខ្ញុំណាព្រោះជីវិតផនខ្ញុំលក្ខណៈថាជីវិតផនខ្ញុំក្តីសុខផនខ្ញុំសុភមង្គលផនខ្ញុំអញ្ចឹងណាអញ្ចឹងកុំខឹងណាអាចារ្យចាអរគុណច្រើនបងស្លៀកឈុតអីក៏ស្អាតដែរអរគុណបងតែឈុតនេះស្អាតជាងព្រោះសម្រាប់ថ្ងៃជប់ពីសូមមកចុះទៅក្រោមខ្ញុំធ្វើការតិចណាដោយសារម៉ោងហ្នឹងដល់ម៉ោងខ្ញុំត្រូវចុះទៅក្រោមដល់ខែរងាហ្មងដល់ខែរងាហ្មងអូគេមិនចឹងហ៎ខែរងាមិនរងាអីយើងគេមិនសិនជាក់តែរងារាល់ថ្ងៃរងាឲ្យអីកៅរាល់ថ្ងៃចាយីមានអ្នកទាយថាភ្ជាប់ពាក្យខែ12ទៀតទាយដឹងថាភ្ជាប់ពាក្យខែ12ទៀតចាទាយណាចានិយាយមិញចានិយាយមិញគាត់ទំប្រាប់ឯលក្ខណៈទុយលេខចេញហើយមិនដឹងទេហ្នឹងហើយចាយទៅប្រាប់ហ្នឹងចាយចង់ជួបពូមង្គលស្អាតណាស់ចាំមកអរគុណច្រើនចាំខោទៅគាត់ទៅតោះឥឡូវយើងសុំចុះទៅក្រោមបន្តិចណាបងអូនអើយអានេះលីនអើយនេះអានៅខ្នងក្រោយនេះឃើញគេមិនថាកូនកំលោះជាអ្នកណាទេជូនពរឲ្យមានក្តីសុខច្រើនច្រើនអរគុណច្រើនបងលូកស្រឡាញ់ចាយខោចិត្តច្រើនហើយសុំហើយដែរមិនឃើញអីគេអីឃើញបងមង្គលហើយអាវសមិញមានឲ្យឃើញទេកុំទៅភ័យចាយសុំចេញតិចហ៎សុំបញ្ចេញតិចអត់ទេអត់ទេគេសុំឃើញជើងជើងមិញហ៎បើបងមង្គលហុចចូលហើយនេះមែនទេអូយសម្បំដៃអូគេឃើញបាត់ទេនោះមង្គលណាមានសាក់អត់មានទេអូយចាក់ខ្នង
គល់ស្អាតអត់មានសាក់ទេតើឥឡូវបងប្អូនអរគ្នាឥឡូវខ្ញុំមុនពេលខ្ញុំមកថតចេះដោយសារយើងលាក់កូនកន្លោះសិនយើងអត់តន់តែដឹងថាកូនកន្លោះខ្ញុំណាគេហើយមួយវិញទៀតដល់មកខ្ញុំត្រូវធ្វើការផងអញ្ចឹងណាដល់មកខ្ញុំត្រូវធ្វើការពេលខ្ញុំធ្វើការហើយបងខ្ញុំចាប់ផ្ដើមថតណាបងប្អូនចេះស្អត់ណាអរគុណបងអូនឯងចង់ទៅមុខអត់ត្រូវអូនឯងចង់ទៅមុនណាតែគ្នាយើងចង់ទៅមុនសិនហើយកូនកន្លោះចុះអូនគ្នាយើងចង់ទៅមុនសិនហើយតោះអាប៉ិនអេចុះបបល់ឃើញមកហើយម្នាក់ចូលម្នាក់អឺអញ្ចឹងមកហើយគេចុះទៅមកចុះទៅមុនអូនចុះទៅអឺចាអូយយ៉ាប់ទៅកូនកន្លោះឆៃហ៎ងងគាត់ចុះគាត់ចឹងហើយយើងមានអត្តកម្បាំងចាយលាក់លាក់មែនតើបងបងប្អូនអត់ស្អើឡើងយូរចាយមិនដល់ឃើញអត់ឃើញទេនាងមេម៉ាយខំអ្វីបងកុំប្រកាន់អ្វីនឹងនាងមេម៉ាយបាយកងក៏បាយតែងត្រីយំស្ដាយឲ្យមេម៉ាយឡើងថ្លៃមេម៉ាយស្មៃឡើងមេម៉ាយសោះទៀងមេម៉ាយសោះណៃសុំមកឲ្យកុំភ័យអូនក្រមុំគេថ្លៃអូច្រំក្រមុំមិនយ៉ាសំទុះម៉ាយកូន3ចាឥឡូវបងប្អូនអរគ្នាមុនពេលដែលនេះខ្ញុំធ្វើការថតបន្តទៀតអញ្ចឹងខ្ញុំសូមធ្វើការសិតការងារសិនអូមានអារម្មណ៍ថាភ្លឹងរឿងនឿងអារម្មណ៍បាទខ្ញុំមិននិយាយអីអូនតែតែចាឥឡូវនេះដល់មកខ្ញុំសូមធ្វើការបន្តិចណាខ្ញុំធ្វើការសិនហើយបាទខ្ញុំចាប់ដើមលួចយកទុកគ្នាយើងនោះហត់នឹងមានចាសូមអូនឯងកុំកាន់ច្រើនពេកអូនឯងឲ្យកាន់ច្រើនអរគុណច្រើនឲ្យបងយកទុកហ្នឹងមិនកាន់ក៏បានយកទុកស្រួលអូខេស្អាតណាស់តោះឥឡូវនេះនាងខ្ញុំសូមអនុញ្ញាតចាប់ជាមួយនឹងឆ្នោតសិនចាឥឡូវនេះដល់វគ្គចាប់ឆ្នោតហើយអញ្ចឹងខ្ញុំចាប់ឆ្នោតហើយបាទខ្ញុំថតបន្តទៀតស្ដាប់មកចាំចាអញ្ចឹងសម្រាប់បងប្អូនចាអ្នកដែលគាត់គ្រប់គ្រងជាមួយនឹងផលិតផលក្រុមហ៊ុនតណាត្រីឥឡូវថ្ងៃនេះដល់ថ្ងៃចាប់ឆ្នោតណាបងប្អូនចាគឺរៀងរាល់ថ្ងៃទី28តែម្ដងថ្ងៃទី28គឺយើងចាប់ឆ្នោតរៀងរាល់វេលាម៉ោង5ល្ងាចចាអញ្ចឹងយើងចាប់រាល់ខែតែម្ដងណាបងប្អូនបងប្អូនមានផលិតផលចម្រុះគ្រប់មុខនិងផលិតផលចាយើងរំតឹងផលិតផលរាល់ផលិតផលឲ្យតែមាន promotion ដាក់ឆ្នោតគឺយើងនឹងធ្វើការចាប់ហើយឥឡូវនេះចាហើយនេះមិនយើងមានទូរហូតដល់ទី2បងប្អូនអរគ្នាទូទី1គឺជាទូផលិតផល Colossic Q10 ចាទូទី2នេះគឺជាប្រភេទផលិតផលចម្រុះគ្រប់មុខដែលយើងមាន promotion ថែមជាមួយនឹងសិលឹកឆ្នោតអ្វីដែលសំខាន់បំផុតនោះបងប្អូនអរគ្នាទៅមើលខាងក្រោយវិញនេះខាងក្រោយនេះចាខាងក្រោយនេះគឺជាប្រភេទចារង្វាន់ម៉ូតូដែលនាងខ្ញុំត្រៀមជាមួយនឹងការប្រគល់ជូនអតិថិជនដែលគាត់ជាវជាមួយនឹងផលិតផលរបស់ក្រុមហ៊ុនតណាត្រីនោះបងប្អូនណាចាឥឡូវនេះនាងខ្ញុំសូមអនុញ្ញាតចាប់មួយសិនតើសហការីយើងរៀបចំអូនដល់មកហើយអញ្ចឹងនាងខ្ញុំសូមជម្រាបប្រាប់បងប្អូនថាចំពោះថ្ងៃនេះគឺនាងខ្ញុំធ្វើការថតរូបប៉ុន្តែខ្ញុំឆ្លៀតពេលហ្នឹងគឺនាងខ្ញុំសូមចាប់ជាមួយនឹងរង្វាន់សិនឥឡូវបងប្អូនទាំងអស់គ្នាចាយើងសូមអនុញ្ញាតចាប់ជាមួយនឹងរង្វាន់ឆ្នាំដំបាយចំនួន10រង្វាន់ចាអញ្ចឹងអនុញ្ញាតចាប់ឆ្នាំហើយតើយើងអាចទៅថតរូបទៀតអញ្ចឹងមកពីបងប្អូនអរគាអត់សៀអញ្ចឹងខ្ញុំអាចឲ្យឃើញកូនកន្លះទេចាឥឡូវនេះខ្ញុំសូមអនុញ្ញាតចាប់ជាមួយនឹងរង្វាន់10រង្វាន់សិនជាមួយនឹងឆ្នាំដំបាយជាមួយនឹងផលិតផលគ្រប់មុខទាំងអស់ខាងក្រុមហ៊ុនតណាត្រីណាចា10រង្វាន់ណាបងប្អូនអរគាណាចា1 2 3 4 5អញ្ចឹងនេះខ្ញុំសូមអនុញ្ញាតចាប់ម្ដង5សិនចាបាទឥឡូវនេះខ្ញុំបាទសូមបាទជូនជាមួយនឹងឈ្មោះអ្នកត្រូវរង្វាន់ឡើងឆ្នាំដំបាយអតិសនីបាទទីមួយឈ្មោះច័ន្ទថាវរីបាទភេទស្រីបាទនៅភូមិបាទបាទភូមិបัวបាទស្រុកសំរោងតើខេត្តកំពង់ស្ពឺបាទសូមអបអរសាទរបាទតោះអ្នកដែលមានសំឡេងទី2បាទមានឈ្មោះបាទសៅនឿនបាទភេទស្រីបាទរស់នៅភូមិថ្មីឃុំចំបក់បាទស្រុកស្វាយជ្រុំខេត្តស្វាយរៀងបាទសូមអបអរសាទរបាទបាទបន្តទៀតបាទទី3បាទឈ្មោះកែវសំអូនបាទភេទស្រីបាទរស់នៅភូមិព្រៃពោបាទឃុំស្រែលោយបាទស្រុកបារិនខេត្តសៀមរាបបាទសូមអបអរសាទរបាទទី4មានឈ្មោះ
ឈនសុលីបាទភេទស្រីបាទរស់នៅភូមិវាស្បូវបាទភូមិកាតាំងប្រសាំងបាទស្រុកទឹកផុសខេត្តកំពង់ឆ្នាំងបាទអបអរសាទរចា៎បាទបងបងបាទឥឡូវនេះទី5បាទមានឈ្មោះជាកញ្ញាបាទភេទស្រីបាទរស់នៅភូមិទួលបង្របាទភូមិវាបាទស្រុកកណ្ដៀងខេត្តពោធិ៍សាត់បាទចា៎អរគុណច្រើនពោធិ៍សាត់ណាចា៎ស្រុកកណ្ដៀងចែកទុំទៅបាទស្រុកកណ្ដៀងទុំទៅចា៎បងប្អូនចា៎ទុំយើងទៅធ្វើកថាណោចា៎ឥឡូវមកទៅទៀតអូខ្ញុំទៅទៀតដល់បាទគាត់ជាទៅទៀតអូទៅខកតាអូទៅខកស្មានតែទៅយើងទៅកាត់នោះណាគឺមានទៅធ្វើអីបាទអេយើងមានចូលកណ្ដៀងណាយើងទៅថតនៅទៀតបាទនៅទៀតវិញបាទចឹងហើយនៅវិញចាអញ្ចឹងបងប្អូនទាំងអស់គ្នាអ្នកដែលគាត់រងចាំឥឡូវនេះនាងខ្ញុំសូមចាប់ជាមួយនឹង5រង្វាន់ទៀតចាបងប្អូនទាំងអស់គ្នាជាមួយនឹងឆ្នាំងដាំបាយបាទចាប្រញាប់ចាប់ខ្លួនទៅដើម្បីបានជួបខាងគាត់ថាមែនអេទៅថតថតបាទទៅថតបាទ3 3បាទហើយនេះសុំលឿនបន្តិចណាបងប្អូនព្រោះខ្ញុំត្រូវថតបាទត្រូវជួបកុំឲ្យគេចាំយូរបាទអូយប្រញាប់ហើយថា1ម៉ោង1ម៉ោងបាទ1ម៉ោងចឹងបងសុំចាំ1ម៉ោងបាទគេចាទៅបាទអធិស្ឋានអូយគេដឹងគេយល់ការងារបងយល់ហើយបើអត់យល់និយាយទៅអត់យល់ក៏អត់យល់ធ្វើប្តីដែរសុំចាំបន្តិចសិនណាបាទឈ្មោះទី6បាទឈ្មោះគាត់ដាក់ទឹកឲ្យគាត់ញ៉ាំឥឡូវបាទដាក់ទឹកឲ្យគាត់ចាំណាបាទខ្ញុំចង់តែញ៉ាំអាហារសម្រន់តិចអីឲ្យគាត់ផងបាទគាត់គាត់ឃ្លានបាទខ្ញុំមកនិយាយទៅចង់និយាយថានិយាយទៅប្តីបងចង់និយាយថាបងប៉ុនតកម៉ាប់ផងមិនបងស្រឡាញ់ជួយទិញសុបអីមួយឆ្នាំគាត់ហ្នឹងហើយហ្នឹងហើយចាឡាយហើយបាយចាំផ្លែទៅខ្ញុំហៅហើយខ្ញុំដាក់ទឹកដូងមួយផងបាទឈ្មោះហោបាទទី6បាទឈ្មោះហោសុខេបាទតែចាំអូនរង្វាន់កាលណាបានអានឈ្មោះគាត់គាត់ឃើញឈ្មោះគាត់ហើយឈ្មោះហោសុខេបាទព្រោះនៅភូមិស្លាក់ត្រាំងបាទខំព្រិចបាទស្រុកស្ទូងខេត្តកំពង់ធំបាទសូមអបអរសាទរបាទទី7បាទមានឈ្មោះជុំសុគន្ធាបាទភេទស្រីបាទអាស័យដ្ឋានបាទរស់នៅផ្លូវ 3B0 បាទសង្កាត់បឹងកេងកងទី3បាទខណ្ឌបឹងកេងកងបាទរាជធានីភ្នំពេញបាទសូមអបអរសាទរបាទទី8បាទមានឈ្មោះបាទហ៊ួនសំភ័ពបាទភេទស្រីបាទរស់នៅភូមិរលាំងបែងបាទស្រុកខុមយាអង្គបាទស្រុកស្ពើខេត្តកំពង់ស្ពឺបាទសូមអបអរសាទរបាទបាទទី9បាទមានឈ្មោះខុមដាបាទរស់នៅភូមិបឹងរៀងបាទខុមសាមគ្គីបាទស្រុកព្រៃនុកខេត្តប្រស័យអនុបាទសូមអបអរសាទរបាទឥឡូវនេះអ្នកមានសំណាងបាទទទួលបានឆ្នាំបាទចុងក្រោយគេបាទមានឈ្មោះប៊ុនឌីណែតបាទចាភេទស្រីបាទរស់នៅឃុំត្រែងប្រយងបាទស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺបាទអបអរសាទរបងប្អូនទាំងអស់គ្នាឥឡូវនេះរង្វាន់ឆ្នាំដំបាយ10រង្វាន់គឺបានរំលងខ្លួនទៅហើយចាសម្រាប់អតិថិជនចាដែលគាត់ជាវជាមួយនឹងផលិតផលគ្រឿងសម្អាងរបស់ក្រុមហ៊ុនតាត្រីបងប្អូនណាចាបាទអ្នកខ្លះសប្បាយចិត្តតែអ្នកខ្លះទៀតប្រហែលជាអត់សប្បាយចិត្តទេត្រូវឆ្នាំហើយមិនយ៉ាងដោយសារគាត់ដាក់មកសន្លឹកហើយអត់បានតាន់បានត្រូវម៉ូតូគាត់ចាំអ៊ុតម៉ូតូហើយឥឡូវត្រូវឆ្នាំដំបាយបាទអេអីក៏ដែរក៏គាត់ជាងរហែងផងគេដែរហែងហែងដែរសុខចិត្តអត់មែនអូខេចាបងប្អូនទាំងអស់គ្នាឥឡូវនេះចូលជាមួយនឹងរង្វាន់ទី2គឺរង្វាន់ទូរទស្សន៍បាទចំនួនទូរទស្សន៍ចំនួន5រង្វាន់អញ្ចឹងនេះខ្ញុំសូមអនុញ្ញាតចាប់ចាម្ដង2រង្វាន់និង3រង្វាន់ចាខ្ញុំចាប់បញ្ញត្តិតិចដោយសារខ្ញុំដោយសារគេចាំបាទគេចាំចាត្រូវខំ2រង្វាន់មក2រង្វាន់បាទ3រង្វាន់ឥឡូវចាប់បាន3ចាឥឡូវរង្វាន់ទូរទស្សន៍ចា5រង្វាន់ចានេះខ្ញុំចាប់3រង្វាន់សិនបាទឡើយអ្នកចាំសម្ដែងបាទទទួលបានទូរទស្សន៍បាទ Smart TV 32 inch បាទលើកទី1បាទដំបូងគេបាទមានឈ្មោះបាទមាសសៅបាទចាមាសសៅរួមនៅភូមិមិត្តភាពបាទសង្កាត់រស័យកៅខណ្ឌរស័យកៅបាទរាជធានីភ្នំពេញបាទអរគុណសាទរសាទរបងបាទទៅមួយបាទមានដាក់ទីអស់បានទីអស់$228បាទអូចាសំណាងមែនតើបងប្អូនទាំងអស់គ្នាចាសំណាងសំណាងមែនតើឥឡូវអ្នកទី2បាទទី2ទៅហើយបាទមានឈ្មោះបាទរឿនសុកសំនៀងបាទភេទស្រីបាទរស់នៅភូមិគោកបាទភូមិរំដោះស្រែបាទស្រុកជួមផ្សែងខេត្តព្រះវិហារបាទអូខេត្តព្រះវិហារអូសាទរដល់ទី3បាទទូទាស់ទី3បាទទៅហើយទូទាស់ទី3ឈ្មោះតឹងសំបោបាទភេទប្រុសបាទអូដាក់នៅភ្នំពេញបាទគាត់គាត់ដាក់ខាងនៅភ្នំពេញទេបាទហើយតឹងទឹកប្រាក់ចំនួន$44ឥឡូវត្រូវបើទូទាស់ចំនួន1គ្រឿងគាត់គាត់សំបោបាទឥឡូវឈ្នះរង្វាន់ទូទាស់1គ្រឿងហើយបាទចាបងអញ្ជើញមកបើកបាននៅភ្នំពេញនេះទេបាទថ្ងៃសង្ស័យចុះមាត់ចឹងសង្ស័យចេះពេលពេលចាំកម្មវិធីទៅតើតាកុំឡកុំមុំប៉ាវមួយឆែកចឹងទៅបានលេងនិយាយទេអាចណបាទអូចឹងទេតើឥឡូវសូមអញ្ញាតចាប់រង្វាន់មកទូរស័ព្ទអូទូទាស់នៅទូទាស់ចាឥឡូវនេះសូមអនុញ្ញាតចាប់ជាមួយនឹងរង្វាន់ទូរទស្សន៍ចាចំនួន2រង្វាន់ទៀតចា
bà lấy cái tin này hết bà phi đồng quan đi bà mau hết bà lấy nè tới đồng quan tu bà smart tv sam phi anh lớp tì nè tì buôn mà nên mua bà tai kim sóc bà tai kim sóc bà mua cái nào hậu trái kim bà ô trái kim thế xây à xây than được phun thay không có ca thùng khăn áo sóc cho ba mon khay cùng bung phu bà alo sato bà tu tì buôn mà lấy tu tu trong cao chế bà sầm rạp khay đi bà bán được lấy mua bà មាសទេវីបាទភេទស្រីបាទបងបានឃើញរូបខ្លួនឯងបានក្នុងអតញ្ញាណបានចូលមកជាមួយបាទឃើញស្រាប់ហើយបាទចា៎រស់នៅភូមិមិត្តភាពបាទសង្កាត់ឫស្សីកៅខណ្ឌឫស្សីកៅរាជធានីភ្នំពេញបាទអរសាទរបងចាស់ចំនួន228ដុល្លារបាទឈ្នះបានទូទួមួយគ្រឿងនេះបាទពិសេសមែនតើសេមិនដែរបាទចាអញ្ចឹងមកគេថាសំណាងមើលឃើញទេបងប្អូនណាចាអញ្ចឹងអ្នកដែលគាត់ចង់បានជាមួយនឹងសម្រាប់ស្រស់ស្អាតក៏ដូចជាសុខភាពល្អហើយជាពិសេសជាមួយនឹងរង្វាន់នៅខាងក្រោយនាងខ្ញុំនោះចាយើងចាប់រៀងរាល់ថ្ងៃទី28ឥឡូវនេះរង្វាន់ទូរទស្សន៍ចា5រង្វាន់បានរំលងផុតទៅហើយឥឡូវនេះយើងចូលដល់រង្វាន់ទូរស័ព្ទដៃចានេះបងប្អូនអ្នកគ្នា2រង្វាន់ទៀតញាក់មកបងប្អូនណាចានេះទូរស័ព្ទដៃ2រង្វាន់ទៀតបងប្អូនណានិយាយទៅថាប្រើផលិតផលស្អាតប្រើផលិតផលជាហើយគឺបានជាមួយនឹងរង្វាន់ទៀតភ្លេចគេតែហៅយករង្វាន់លេងអញ្ចឹងទៅចាអរគុណច្រើនដល់នេះខ្ញុំសូមអនុញ្ញាតចាប់ជាមួយនឹងរង្វាន់ទូរស័ព្ទដៃចំនួនចា2រង្វាន់យើងចាប់ដល់2ឬ6ហ្មងចាប់ដល់1ម្ដង1សិនណាបងប្អូនអរគុណចា